បាទសូមស្វាគមន៍ប្រិយមិត្តអ្នកនិយមសិក្សាភាសាអង់គ្លេសតាមបណ្ដាញ YouTube Channel Khmer Academy យើងខ្ញុំបាទជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូនេះយើងនឹងជជែកគ្នាអំពីការប្រកបពាក្យភាសាអង់គ្លេសជាមួយនឹងស្រៈ O បាទនៅក្នុងវីដេអូនេះយើងនឹងលើកយកចំនួន4ចំណុចមកជជែកគ្នាដដែលបាទចំណុចទី1គឺត្រង់អក្សរ OI បាទចំណុចទី2គឺត្រង់អក្សរ OID បាទចំណុចទី3OO ហើយចំណុចទី4គឺ OO និង K បាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងចូលដល់ចំណុចទី1បាទតែក្នុងចំណុចទី1នេះយើងអាចកត់សម្គាល់បានថាកាលណាយើងឃើញមានអក្សរ O ជាមួយនឹងអក្សរ I នៅជាមួយគ្នាបែបនេះយើងប្រកបស្មើនឹងសំឡេងស្រៈ oy បាទស្រៈ oy បាទហើយត្រង់បន្ទាត់ពើសសងខាងនេះមានន័យថាយើងអាចដាក់ព្យញ្ជនៈនៅពីមុខនិងពីក្រោយបាទឬក៏ជួនកាលយើងអត់ចាំបាក់ដាក់ពីមុខក៏បានដែរបាទអញ្ចឹងយើងចូលដល់ឧទាហរណ៍ទី1ពាក្យនេះអានថា join បាទ join បាទគឺសំឡេងស្រៈ oy បាទឧទាហរណ៍ទី2 soil soil បាទហើយឧទាហរណ៍ទី3គឺពាក្យ voice voice អូខេអានសរុបឡើងវិញ join soil voice បាទចូលដល់ចំណុចទី2គឺការប្រកបពាក្យផ្សងលេជាមួយនឹងស្រៈ O ដែលមានអក្សរ LD នៅបន្ទាប់ពាក្យស្រៈ O បាទនៅក្នុងចំណុចនេះយើងអាចបាទសន្និដ្ឋានថា3តួអក្សរនេះគឺស្មើនឹងស្រៈ OL បាទស្មើស្រៈ OL ឧទាហរណ៍ពាក្យទី1គឺពាក្យ cold បាទទី2គឺពាក្យ hold បាទហើយទី3គឺពាក្យ gold អូខេអានសរុបឡើងវិញ cold hold goldចូលដល់ចំណុចទី3គឺការប្រកបពាក្យផ្សងលេជាមួយនឹងស្រៈ O ដែលមានអក្សរ O ចំនួន2ដងបាទអញ្ចឹងបើកាលណាយើងឃើញ double O បាទមានព្យញ្ជនៈនៅខាងមុខឬក៏នៅខាងក្រោយក្នុងន័យនេះជាទូទៅយើងសន្មតថាស្មើនឹងសំឡេងប្រកបស្រៈ U បាទស្រៈ U យើងឧទាហរណ៍បាទពាក្យទី1គឺពាក្យ soon soon ទី2គឺពាក្យ moon moonហើយទី3គឺពាក្យ cool cool អូខេអានសរុបឡើងវិញ soon moon cool បាទចូលដល់ចំណុចទី4គឺការប្រកបពាក្យផ្សងលេជាមួយនឹងស្រៈ O ដែលមាន O 2ដងហើយមាន K នៅកន្ទុយបាទជាទូទៅមាន K នៅកន្ទុយនៅក្នុងអត្រីនេះបាទយើងសន្មតថា double O នឹងគឺស្មើនឹងស្រៈ U បាទស្រៈ U បាទអូខេចូលដល់ឧទាហរណ៍ទី1book okay book ពាក្យទី2គឺពាក្យ cook cook បាទឧទាហរណ៍ទី3 look look okay អានសរុបឡើងវិញ book cook look បាទយើងរំលឹកមេរៀនថ្ងៃនេះឡើងវិញមករៀងបញ្ញាំតិចហើយ okay ពាក្យទី1គឺ oi នឹងគឺស្មើនឹងស្រៈ oi old ស្មើនឹងស្រៈ oldouble o ឬក៏ oo ស្មើនឹងស្រៈ u ហើយនឹង oo មាន k នៅកន្ទុយគឺស្មើនឹងស្រៈ u បាទអូខេជាចុងក្រោយសូមអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូមេរៀនអង់គ្លេសនេះពីដើមដល់ចប់សូមកុំភ្លេចជួយចុច like ហើយនិង subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតបាទសូមអរគុណបាទ